ែណែណែណែកុំខ្លាចពេកគ្រាន់តែភ្នែកគួរឲ្យខ្លាចខ្លាចជាងព្រាយបិសាចអូខ្លាចណាស់ប្រលឹងណែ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 កុំតន់ខឹងការចិញ្ចឹមអភ័ព្វប្រហានមើលមុខក៏មិនបានអូវីវធំហើយអូនអើយកុំមុខក្រញើកាចខ្លាំងពេកស្រីឬមួយគិតថាមិនយកទេប្តីខុសហើយណែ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 កាចពេលក្រមុំកាចមិនងុំទេណាស្រីប្រយ័ត្នពេលមានប្តីអូស្រីខ្លាចទៅវិញទេគ្រាន់តែភ្នែកគួរឲ្យខ្លាចខ្លាចជាងព្រាយបិសាចអូខ្លាចណាស់ប្រលឹងណែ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 កុំតន់ខឹងកាចអញ្ចឹងអភ័ព្វប្រានមើលមុខក៏មិនបានអូវីវធំហើយអូនអើយកុំមុខក្រញើកាចខ្លាំងពេកស្រីឬមួយគិតថាមិនយកទេប្តីខុសហើយណែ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 កាចពេលក្រមុំកាចមិនមុំទេណាស្រីប្រយ័ត្នពេលមានប្តីអូស្រីខ្លាចទៅវិញទេ Yeah.